នឹងហើយមនុស្សភាកច្រើនចង់ឲ្យគេគោរពចង់ឲ្យគេអីណានិយាយស្រួលសុំទោសអញភ្លាមអាត្មាមិនដឹងតើឲ្យគេសុំទោសមិនអីញាតិញោមបើគេអត់សុំទោសចេញពីចិត្តហងអ្នកខ្លះគ្នាអត់មានអំណាចមានអីយើងថាសុំទោសភ្លាមគ្នាញោសុំទោសមែនប៉ុន្តែយើងអត់បានការសុំទោសមែនទេហ្នឹងខ្លះចេញលិខិតថាបើមិនសុំទោសទេនឹងត្រូវចេញចេះងាប់ហើយសុំទោសខ្លែងខ្លាយយកទៅអីមែនទេវាទល់តែមនុស្សខ្លះយើងនិយាយបញ្យល់ឲ្យគាត់យល់ពីកំហុសគាត់យើងអត់មានទៀមទីឲ្យគាត់សុំទោសស្រាប់តែគាត់យល់គាត់មកថ្វាយអង្គមសុំទោសមកអានេះបានជាការសុំទោសមែនទេអីដល់យើងអាងដល់យើងធំយើងមានអំណាចឯងត្រូវសុំទោសឯងភ្លាមយកគិលេសយកទៅកំឡាគេនោះមែនជាគុណធម៌ណាមែនជាយើងមែនទេណាមែនទេយល់យល់ថាម៉េចណ៎យកឯងហ្នឹងហើយអញ្ចឹងរឿយរឿយក្នុងជីវិតរឿយរឿយក្នុងជីវិតប៉ុន្តែផ្ដើមពីបន្តិចបន្តិចទៅតិចតិចទៅសាកលបងមើលតើសាកលបងមើលតើហើយកុំសាកបន្តិចឲ្យឈប់ទៅទៀតហើយស្ដាប់ទៀតសាកផងស្ដាប់ផងសាកផងស្ដាប់ផងសាកផងស្ដាប់ផងចាំមើលវាតិចអត់ធួរនឹងវាតិចមែនអត់យើងនៅតែធ្វើការជានិច្ចយើងនៅតែធ្វើការធម្មតាប៉ុន្តែមកជាមួយនឹងសតិដោអាណានិគមរបស់កិលេសដាក់សតិមកវិញណាអតិចពេកដេកមលក់ទេតិចពេកមែនទេតិចខ្លាំងវាមិនមែនដឹងដោយគ្រាន់តែគិតទេវាមកប៉ះកាយមែនទេនៅនោះប៉ះកាយមែនទេតិចពេកឧទាហរណ៍ថាគេជាមួយគ្នាអញ្ចឹងទៅម្នាក់ចូលចិត្តតិចខ្លាំងគេបើកម៉ាស៊ីនតិចខ្លាំងហើយយើងល្ងាចដេកមលក់អត់តន់ដោះស្រាយផងខឹងសិនច្រើននេះច្រើនអញ្ចឹងហ៎វាបើកតិចអីតិចខឹងសិនឃើញនេះយើងធ្លាក់ចូលក្នុងឥទ្ធិពលរបស់កិលេសភ្លាមប៉ុន្តែបើសិនជាសតិដឹងតន់ខណៈពេលល្ងានឹងដឹងថាអូផតថាពៈមិនល្អជ្រុលណាទទួលមិនស្រួលទេទុក្ខវេទនាកើតឡើងវាអត់ស្រួលទេអញ្ចឹងមកពីហេតុអីថាមកពី temperature ហ្នឹងវាចុះពេកណាវាចុះពេកបើមានភួយដប់ទៅគឺងាយហ៎ងាយហ៎ហើយបើដប់នៅមិននេះទេយើងសួរអ្នកហ្នឹងអាចបថយអាហ្នឹងបានទេបានងាយងាយប៉ុន្តែយើងអត់ព្រមធ្វើអាងាយហ្នឹងទេធ្វើឲ្យពិបាកសិននៅពេលដែលកិលេសកើតចិត្តយើងពិបាកកុំតរោធ្លាក់នរុឯណាជាងពេលដែលចិត្តធ្លាក់ចុះក្នុងអកុសលរឿយរឿយរាល់ថ្ងៃរឿយរឿយរាល់ថ្ងៃអាហ្នឹងតាមផ្លូវកាយសិតតែរឿងដែលយើងដោះស្រាយបានតាមផ្លូវចិត្ត the way we think គិតមិនស្រួលកើតទុក្ខគិតស្រួលធូរមែនទេហ្នឹងហើយឧទាហរណ៍ថាថ្ងៃមិញជួបរឿងអីគេនិយាយអីគេឆ្លើយដាក់យើងអីអីហ្នឹងវាហើយហើយប៉ុន្តែអាចិតហ្នឹងវាយកមកគិតមែនទេយកមកគិតគិតមិនស្រួលដេកអត់លក់ទេគិតមិនស្រួលកិលេសកើតមានន័យរស់ក្នុងអំណាចកិលេសទៀតកិលេសគ្មានស្អីញាតិញោមត្រូវយល់ថាកិលេសគឺគ្រឿងសៅមងចិត្តធ្វើឲ្យចិត្តហ្នឹងអត់សុខអត់មានចំណេញអីសោះប៉ុន្តែបើគេឆ្លើយដាក់យើងមែនយើងមើលដល់ហេតុរបស់វាទី1
យើងឮពាក្យសម្ដីមិនល្អរបស់គេហ្នឹងវាជាអកុសលវិបាករបស់យើងនេះមួយនេះមួយណាមកពីយើងមានអកុសលអីមួយបានយើងមកឮអញ្ចឹងអាហ្នឹងមួយបធូរមួយទី2យើងមើលដល់មនុស្សដែលកំពុងនិយាយដោយភាពច្រលើសច្រឡំខាំដាក់យើងហ្នឹងយើងដាក់ថាជាមនុស្សល្ងងគ្នាអត់ដឹងមនុស្សមិននៅក្នុងអំណាចសតិរបស់ខ្លួនឯងគាត់យល់ច្រឡំថាការដែលគាត់ធ្វើឆ្លើយដាក់យើងហ្នឹងគឺជារឿងល្អប៉ុន្តែពិតគាត់កំពុងតែវងវែងនៅពេលហ្នឹងយើងឃើញមនុស្សហ្នឹងដូចបេប៊ីទៅចាប់ភ្លើងអញ្ចឹងណាអ្នកដែលមានចិត្តអនុគ្រោះខ្ពស់បែបហ្នឹងអញ្ចឹងបេប៊ីហ្នឹងមិនអាចធ្វើឲ្យគាត់ក្តៅក្រហាយបានទេគាត់បែរទៅជាមាន compassion ទៅជាមានករុណាដូចទេវតាហ្នឹងផ្ចាញ់ព្រះអង្គប្រមាណដងញាតិញោមពិនសួរតែព្រះអង្គដែរដាក់ទនីទេវតាទេអត់ទេពីព្រោះសេចក្តីអាក្រក់របស់បុគ្គលណាវាដុតកម្ដៅបុគ្គលនោះហើយព្រះអង្គឃើញមនុស្សដែលនៅក្នុងសេចក្តីអាក្រក់ហ្នឹងគឺឃើញដូចកំពុងធ្លាក់នរកអញ្ចឹងណាអាហ្នឹងលោកនិយាយវែងឆ្ងាយពេកឥឡូវដូចចិត្តយើងអញ្ចឹងកាលណាគិតមិនល្អវិតកៈត្រេះរិះរឿងអីមួយបូកផ្សំឲ្យទៅជាស្អប់ក៏បានឲ្យទៅជាស្រឡាញ់ក៏បានញាតិញោមមានស្អប់គេមានទេមានអញស្អប់មុខបែបហ្នឹងធាតពិតនោះគាត់នឹងត្រឹមប៉ុណ្្នឹងឯងយើងឲ្យគាត់លឹះនឹងមិនខ្មិចបើគាត់ត្រឹមប៉ុណ្្នឹងក្រន់តែអ្វីដែលគាត់ធ្វើនឹងវាមិនត្រូវចិត្តយើងព្រោះយើងវាចង់ចែកតែគាត់នឹងវាទៅយកប៉ិនដល់ក្រៅពីយើងទៅសួរប្រពន្ធគាត់ទៅសួរកូនគាត់មើលស្អប់គាត់ដូចយើងហ៎អត់ទេអញ្ចឹងយើងមើលឃើញមកចំហៀងម្នាក់គេមើលឃើញគាត់ឃើញរូបភាពផ្សេងដល់តែយើងមើលមានរូបភាពផ្សេងគឺជាក្តីសម័យនៃចិត្តរបស់យើងប៉ុណ្ណោះទេពីព្រោះនៅក្នុងបុគ្គលម្នាក់ដែលជាបញ្ញត្តិហ្នឹងដកបញ្ញត្តិចេញមានតែដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុប៉ុណ្ណឹងមនុស្សហ្នឹងលើសពីវត្ថុផ្សេងផ្សេងតែមួយឯងលើសតែវិញ្ញាណឯងនៅក្នុងដុំថ្មម្ដុំមានដីទឹកភ្លើងខ្យល់អាកាសធាតុហើយដល់ក្នុងមនុស្សបូកវិញ្ញាណមួយចូលប៉ុណ្ណឹងនៅពេលដែលយើងដកសេចក្តីស្អប់ឯគំនុំគុំគួនចេញពីក្នុងចិត្តហើយដកសេចក្តីស្រឡាញ់ជាប់ជំពាក់ខ្លាំងចេញពីក្នុងចិត្តហើយនោះហើយដែលយើងរកឃើញ compassion ពិតប្រាកដផ្លូវកណ្ដាលមួយដែលយើងដើរដោយមិនស្អិតហើយក៏អត់ទើសប៉ិនមិនមែនបានន័យថាអនុញ្ញាតឲ្យគេធ្វើអាក្រក់គ្រប់បែបយ៉ាងមិនមែនទេអញ្ចឹងធัวតើកាលណាយើងស្ដាប់អត់ដល់កម្រិតទេហាក់ដូចជាយើងអូអញ្ចឹងឲ្យមនុស្សអាក្រក់ហ្នឹងបានចិត្តទៅមិនមែនអញ្ចឹងទេដូចយើងស្រឡាញ់កូនយើងអញ្ចឹងកូនកាន់តែធ្វើអាក្រក់ម្ដាយកាន់ពិបាកចិត្តមែនទេហ្នឹងហើយក៏មិនចង់ឲ្យកូនទៅជាប់គុកដែរមែនទេមែនទេប៉ិនសួរតែចង់ឲ្យកូនធ្វើអញ្ចឹងទេអត់ទេនេះលក្ខណៈមើលអាមេត្តាក្នុងចិត្តហ្នឹងមើលអញ្ចឹងការដែលមិនស្អប់មិនគុំគួនមិនចង់សម្លាប់មែនបានន័យថាចង់ឲ្យគេធ្វើអាក្រក់នោះទេបើសិនបើមានវិធីដ៏ល្អអាចដឹកនាំបានប្រកបជាដឹកនាំហើយដោយពុទ្ធចឹងព្រះអង្គអត់មានអាឃាតទេព្រះអង្គអត់មានសម្លាប់ទេប៉ុន្តែព្រះអង្គមិនអនុញ្ញាត
ឲ្យសាវកធ្វើអាក្រក់ឡើយយល់ទេពីព្រោះអីពីព្រោះកាលណាអនុញ្ញាតឲ្យសាវកធ្វើអាក្រក់ក៏ហាក់ដូចជាព្រះអង្គអនុញ្ញាតឲ្យសាវកព្រះអង្គរងទុក្ខដូចគ្នាដែរពីព្រោះសេចក្តីអាក្រក់វានឹងដុតកម្ដៅសត្វលោកការហាមសត្វលោកមិនឲ្យធ្វើអាក្រក់ដូចជាហាមសត្វលោកមិនឲ្យផឹកថ្នាំពុលដូច្នោះមិនជាការធ្វើបាបទេបងឥឡូវអាត្មាសរុបឡើងវិញភ្នែកជាគូនឹងអីរូបអីរូបនឹងគឺសំដៅដល់ color ជាពណ៌មិនរូបប្រុសរូបស្រីទេណាហ្នឹងហើយតិចជាគូនឹងអីសំឡេងគឺជាភ្នៀវរបស់វាទេចំោះជាគូនឹងអីក្លិនដាតជាគូនឹងអីរសជាតិហ្នឹងហើយចុះកាយទៅមូលជាគូនឹងអីពាក្យធោះថាផតថាពាក្យប៉ុន្តែសំដៅដល់ក្តៅតិចទុនរឹងព្រោះយើងចង់ដឹងរបស់ណាមួយទុនឬរឹងមិនមែនមើលទៅដឹងទេដល់ឲ្យស្ទាបណាក្តៅតិចក៏មិនមែនមើលដឹងដែរអញ្ចឹងអាយតនៈហ្នឹងវាមានណា function វាខុសគ្នាភ្នែកទូនាទីរបស់វាមើលឃើញតែរូបឯងឲ្យវាទៅដឹងសំឡេងបានទេយកភ្នែកទៅស្ដាប់ទៅស្ដាប់ចម្រៀងបានទេបិទជីឲ្យចិត្តទៅយកភ្នែកទៅស្ដាប់ចម្រៀងបានទេអត់ទេណាហើយយកតិចទៅមើលពណ៌ក្រហមសបានទេឃើញវាមានតាមពិតវាមានមុខងារវារួចហើយហើយស្អីក៏ដោយឲ្យតែមកដល់សត្វតែជាសច្ចៈធរជាទុក្ខសច្ចៈដែលកំពុងប្រាគាត់រូបក៏ជាទុក្ខសច្ចៈសំឡេងក្លិនរសជាតិទាំងអស់ហ្នឹងជាទុក្ខសច្ចជាទុក្ខសច្ចៈពីព្រោះអីវាជាផលនៃតណ្ហាដែលយើងវាជាប់ក្នុងភពមកហ្នឹងដែលយើងធ្វើកម្មប្រាថ្នាមកវាឲ្យមកឃើញរូបឲ្យមកឮសំឡេងអីហ្នឹងអញ្ចឹងបានទុក្ខសច្ចៈមិនមែនជាអ្វីដតីក្រៅពីរូបកំពុងឃើញហ្នឹងទេអញ្ចឹងមកថាខ្វះអីថាខ្វះសតិបញ្ញាថាដឹងថាហ្នឹងជាទុក្ខសច្ចចាដែលកើតឡើងរូបល្អក៏ដោយរូបមិនល្អក៏ដោយវាជាទុក្ខសច្ចៈហើយជាទុក្ខលក្ខណៈទៀតទុក្ខលក្ខណៈមានន័យថាវាមិននៅទេវាទៅបាត់វាប្រែប្រួលវាជាត្រៃលក្ខធម៌អញ្ចឹងធម្មទេសនាថ្ងៃហ្នឹងគឺចង់ទាញចិត្តគំនិតញាតិញោមថាឲ្យមានធម្មបដិបត្តិរាល់ពេលឃើញគឺជាធម៌ដែលកើតឡើងរូបហៅថារូបារម្មណ៍គឺជាធម៌ឯណាជារូបធម៌សំឡេងជាសតិរម្មណ៍ជារូបធម៌កើតឡើងហើយអនិច្ចំទុក្ខំនឹងវិរុទ្ធលហូតអញ្ចឹងអ្មេចបានរូបសំឡេងខ្លះរស់នឹងវាជាអនិច្ចំទុក្ខំវាមាននៅដដែលណាវាទៅបាត់ឃើញហើយបាត់ឮហើយបាត់ធំក្លិនហើយបាត់ដឹងរស់ហើយបាត់ប៉ះហើយបាត់គិតហើយបាត់ទាំងអស់អញ្ចឹងអ្វីដែលនៅខ្វះអត់មានខ្វះទេអារម្មណ៍ភូមិនៃកម្មដ្ឋានដែលត្រូវចម្រើនហ្នឹងអត់មានខ្វះឯងមកកផ្លេយើងមានមកកផ្លេហងៃនឹងយើងមានមកកផ្លេតែយើងខ្វះតែសតិបញ្ញាតាមរលឹកដឹងថាវាជាស្អីវាជាស្អីនៅក្នុងធម៌ដែលព្រះអង្គប្រោសពាហិយៈឃើញទេសរុបធัวមកកន្លែងហ្នឹងថាតិដ្ឋេត
ិដ្ឋមតੰភវិសតិមនាលពាហយៈនៅពេលដែលការឃើញកើតឡើងណាការឃើញកើតឡើងទិដ្ឋមតੰគឺមានត្រឹមតែជាធាតឃើញជាធាតឃើញមិនអ្នកឃើញទេញញុំតាមតនេះមានត្រឹមតែជាធាតឃើញជាធាតឃើញធាតមួយយ៉ាងហ្នឹងវាធ្វើកិច្ចទូនាទីរបស់វាគឺឃើញរូបឃើញទេអសតេសតមតੰនៅពេលដែលការលឺកើតឡើងការលឺលឺអីក៏ដោយលឺគេវៃនុងណាំងលឺសំឡេងស្អីក៏ដោយថាពេលដែលការលឺកើតឡើងក៏វាមានត្រឹមតែធាតលឺដែរឃើញទេសតេសតមតੰភវិសតិឃើញទេសតេមានន័យថាពេលការលឺកើតឡើងសតេសតមតੰភវិសតិប្រតិវិមានសតមតੰគឺត្រឹមតែជាការលឺណាការលឺកើតឡើងគឺត្រឹមតែការលឺហើយវាទៅបាត់ហើយបើយើងនៅជាមួយការលឺពេលអាលឺរលត់ទៅយើងងាប់បាត់ហើយថានឹងវាជាធាតលឺជាសតវិញ្ញាណដែលលឺហើយក៏រលត់ទៅដល់មុតេមុតមតੰព្រោះវាសតិមុតេហ្នឹងមុតៈមានតែប៉ះពាល់របស់ដែលវាមកប៉ះពាល់គឺ3ចូលគ្នាគឺក្លិនរស់ហើយនឹងផតថពៈប៉ះកាយអា3ហ្នឹងវាមកផ្ទាល់រូបឃើញពីចម្ងាយសំឡេងលើពីចម្ងាយអញ្ចឹងវាមានឈ្មោះផ្សេងគ្នាឃើញទេតិដ្ឋេឃើញសតេឃើញដល់អា3នេះដាក់ឈ្មោះតែមួយគឺមុតៈមានតែប៉ះពាល់ក្លិនបើវាអត់មកដល់ក៏អត់ធំរស់បើវាមិនដល់ណាត់ក៏អត់ដឹងហើយក្តៅតិចបើវាមិនប៉ះកាយើងក៏អត់ដឹងដែរឃើញទេអញ្ចឹងបើវាមកដល់វាត្រឹមតែជាធាតដែលកើតឡើងហើយបានចំក្រោយព្រះអង្គថាវិញ្ញាទេវិញ្ញាតមតੰហើយពេលអាការគិតនោះកើតឡើងវាត្រឹមតែធាតគិតមួយធាតចិត្តមួយវាគិតអញ្ចឹងតែមកការងាររបស់វាគិតអញ្ចឹងវាមិនមែនអ្នកជាអ្នកគិតឡើយកាណាសតិដឹងតន់យ៉ាងនេះអ្នករមែងមិនមានចាំមកធោះចឹងវាពិបាកនិយាយញ៉ាញោមប៉ិនបើយល់វាស្រួលហ្នឹងហើយកាលណាអ្នកឃើញច្បាស់ថាវាត្រឹមតែជាការឃើញត្រឹមតែជាការឮត្រឹមតែជាការប៉ះពាល់ហើយត្រឹមតែជាការគិតណាបញ្ញាកើតឡើងមិនមែនត្រឹមតែគិតទេណាបញ្ញារបស់អ្នកកើតឡើងឃើញច្បាស់អញ្ចឹងអ្នកនឹងឃើញច្បាស់ថាវាមានត្រឹមតែធាតនឹងទេអ្នករមែងមិនមានអ្នកនេះអ្នកនោះនឹងវាអត់មានទេមិនមាននឹងមិនមានយ៉ាងម៉េចមិនមាននៅក្នុងលោកនេះផងមិនមាននៅក្នុងលោកដតីផងមិនមានក្នុងចន្លោះនៃលោកផងនេះព្រះអង្គថាអញ្ចឹងតែថាអ្នកមិនមាននឹងគឺមិនមានអញ្ចឹងមិនមែនថាអូឥឡូវមានអញឯដល់ស្លាប់ទៅបាត់អញមែនទេគឺអត់មានតាំងពីឥឡូវហើយអាស្លាប់ហើយនឹងក៏វាអត់មានហើយអាចន្លោះពីស្លាប់ទៅកើតនឹងក៏វាអត់មានដែរគឺអត់មានតាំងពីឥឡូវវាមានត្រឹមតែធាតតាធាតឃើញធាតឮធាតដឹងក្លិនដឹងរសដឹងផលថាពៈនិងធាតគិតតែប៉ុណ្ណឹងជាវិញ្ញាណធាតជាកច្ខវិញ្ញាណធាតឃើញព្រះអង្គឲ្យឈ្មោះថាជាធាតធាតទេហ្នឹងហើយស្ដាប់ថ្ងៃនឹងមិនយល់ស្ដាប់ទៀតញញុំត្រូវស្ដាប់ទៀតស្មើពីថ្ងៃនឹងទៅអាចង់និយាយអាកិច្ចបដិបត្តិរាល់ថ្ងៃនេះបានច្រើនបន្តិចញញុំទីបំផុតទៅ
នៅពេលដែលយើងវឹកហាត់វារឿយរឿយសាច់ដុំរបស់សតិវាកើតព្រោះស្អីក៏ត្រូវការកម្លាំងដែរមែនទេវាជា skill ដូចអង់គ្លេសគេថា repetition is the mother of skill ការធ្វើដដែលដដែលញឹកញឹកញយញយគឺជាមេដានៃជំនាញអញ្ចឹងសតិហ្នឹងក៏វាទៅជាជំនាញដែរឲ្យតែឧស្សាហ៍រលឹកគណៈលឺគណៈឃើញគណៈដឹងក្លិនគណៈដឹងរសថាត្រឹមតែជាធាតុត្រឹមតែជាសំឡេងអញ្ចឹងបានប្អូនចដូតមួយចដូតមួយអាត្មាហ្នឹងគាត់រៀនយកដុកទ័រគាត់ថាពពុទ្ធត្រាស់ដឹងគ្រប់យ៉ាងកណាគិតថាកលៃខ្លះព្រះអង្គអត់ដឹងទេគេហួរឃើញអីថ្មីថ្មីទៀតចឹងណាអាមកអង្គុយបយលមកយប់ដល់ពេលអាមកបយលចប់ទៅបានគេថាអូចឹងអ្នកទៅវត្តគ្មានដឹងទេតែពពុទ្ធមិនមែនធម្មតាទេគេទៅមយលគេយល់ខ្លះខ្លះមិនមែនយល់ច្រើនទេប៉ុន្តែគាត់ថាអ្វីដែលអ្នកទៅវត្តហាល់ថ្ងៃហ្នឹងមិនមែនទៅរកពុទ្ធមែនទេនេះពីព្រោះហ្នឹងហើយពុទ្ធព្រះអង្គត្រាស់ដឹងបង្ហាញអាការពិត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 យើងពិសោធន៍បានហ្នឹងតែម្ដងញាតិញោមហើយតែញាតិញោមចាប់ពុបជីបអូជីបអូចសុំឆ្ងាយពីការពិតហើយមែនទេនៅសុំហ្មងនៅក៏នៅទៅអាមិនថាអីទេប៉ិនសុំបានទេសុំបានទេហើយញាតិញោមខ្លះមកថ្វាយគុំស្មាសុំចេះសុំចុះថាសុំស្អីអាមាឈឺរាល់ថ្ងៃដែរដោយឈឺទៅហ្នឹងហើយខ្លះមកសុំថ្វាយគុំឲ្យកូនសុខសប្បាយញោមហើយអាមាវាបាក់និយាយហ្នឹងទៅសិនទៅយើងដឹងហ៎ដឹងហើយយើងចង់ប្រាប់ញាតិញោមពីរឿងពិតហ្នឹងហ៎ប៉ិនឥឡូវនេះមានអ្នកយល់ច្រើនដែរហើយដូចថាអាត្មាផ្សាយអីចឹងមានអ្នកថាអូឥឡូវយល់ហើយអីចេះឃើញបដាបដាអញ្ចឹងណាបើពីដំបូងអាត្មាទៅនិយាយពីដំបូងបាទអាត្មាត្រូវគេជេរច្រើនគេខ្លាចអាត្មានឹងបំបត្តិប្រពៃនៃខ្លាចអាត្មានឹងបំបត្តិស្អីស្អីអាត្មាចេះថាហើយមិនចូលយើងថែរសាថាប្រពៃនៃអត់បានការចាល្អល្អមិនក៏មិនរសាទៅនិយាយតាមឡានមកមិញនិយាយពីពួកអី original ឬក៏ស្អីអើជនជាតិដើមហ្នឹងប្រពៃណីក្រាស់គ្មានរីចម្រើននេះហ្នឹងកុំបានអូសាលីនេះគេដឹងគុណឲ្យប្រាក់ឲ្យអីចាយបើកុំអីមិនដឹងរស់ស៊ីអីទេហ្នឹងជនជាតិដើមនៅញូហ្សេឡង់ក៏ចឹងដែរឲ្យតែជនជាតិដើមហ្នឹងគ្មានចេះរស់ស៊ីអីទេប៉ុន្តែបើប្រពៃណីគាត់ហ្នឹងនៅទាំងអស់អាចៈស័កពេញមុខពេញស្អីធ្វើមុខដូចយកហ្នឹងនៅចឹងនៅសាលាណាប៉ុនអត់កោតទេគ្មានចេះរស់ស៊ីអីទេគាត់នៅសារអ្វីនៃគាត់ហ្នឹងស្មាតរបស់យើងនៅសារប៉ុនអាត្មានៅតែអស្ចារត្រង់ថាអូសាលីជនជាតិអូសាលីមកនៅរាប់រយឆ្នាំហើយណាគេនៅតែឲ្យតម្លៃជនជាតិដើមគេនៅរក្សាគេនៅចិញ្ចឹមអីចឹងណាហ្នឹងកុំអូសាលីចិត្តល្អទេបើប្រឡែងវិញចប់ហើយហ្នឹងខ្មែរយើងក៏មានប្រពៃណីល្អច្រើនដែរប៉ិនអាត្មាឃើញឲ្យកន្លែងល្អគេអត់នាំតែទេរសាទៅរសាតែកន្លែងដែលអត់ល្អភិកច្រើនណាទៅរសាកន្លែងអត់ល្អណាអ្ហ៎មិនបានរសាទៅកន្លែងអត់ល្អថាអត់ល្អហ្នឹងវាពាក់ព័ន្ធជាមួយនឹងខ្លួនគាត់
គាត់ចង់បាននេះគាត់ចង់បានសុខចង់បានសេរីគាត់មានអាសាប្រពៃណីគាត់អាសាចង់បានសុខខ្លួនគាត់ហ្នឹងឧទាហរណ៍ថាវីរៈបរោះចុះខ្វះអីវីរៈបរោះខ្មែរដែលបោះបង់ជីវិតបោះបង់កូនប្រពន្ធដើម្បីជាតិពីមុនមកស្លាប់អស់មកកកោកមិនក៏គេមិននឹកលះបង់មិនមែនបោះបង់លះបង់ដើម្បីតស៊ូស្លាប់មិនគេមិននឹកថាមកពីអត់ខ្លាចជាអ្នកតាដល់អ្នកណាខ្លាចជាអ្នកតាគេគោរពហ្មងសួរថាគោរពវីរៈបរោះឬគោរពអ្នកតារំតាមិនមិនគោរពអ្នកតាថាមកពីចង់បានសុខខ្លួនឯងនោះនឹងហើយបើសិនអ្នកតានឹងអត់ប្រកែឈប់ទៅទៀតថាគ្មានរសាស្អីទេអត់មានរសាអីទេបើមិនអញ្ចឹងមិនខ្មែរយើងយកវត្ថុបរាណទៅលក់ឲ្យថៃអស់កាលស្មានៅវិក្មេងក្បាលអ្នកតាដៃព្រះឲ្យកាច់យកទៅលក់អស់ហើយហើយគាត់យកជើងកាលកំអុយវាចង្រៃគាត់យកពិនពៀតយកមកលៀងមកអីអញ្ចឹងខ្លាច់កាច់គាត់យកក្បាលអ្នកតាអញ្ចឹងសួរថារក្សាឬក៏រឿងខ្លួនឯងគឺខ្លួនឯងម្នាក់ម្នាក់យកទៅលក់អស់លក់ឲ្យថៃស្មានថាស្រុកនេះអលាយហ្មងស្មានគិតតាំងពីក្មេងលក់ឲ្យគេរបស់បុរាណមិនងាយធ្វើបានណាមិនអញ្ចឹងហើយតរាប់រយឆ្នាំទៅគេចង់ទៅមើលដល់ហ្នឹងហ្នឹងហើយហើយដល់មែនតែនថារសាស្អីទៅមើលគាត់គិតតែពីរឿងខ្លួនគាត់ទេអានេះទៅបានសុខបានសេរីអានេះហុងស៊ុយចេះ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 គិតរឿងខ្លួនឯងហ្នឹងអត់មានអ្វីណេះស្អីគឺគាត់គប់ឈប់ខ្វល់ទេបោះចិនក៏ដោយបោះយួនក៏ដោយបោះអាណាក៏ដោយគាត់ធ្វើទាំងអស់ឲ្យតែគិតថានឹងមានសេរីទីបំផុតមានរក្សាណាអត់មានបើរក្សាអត្តសញ្ញាណខ្មែរមែនឧទាហរណ៍ដូចជាអសរសាសអានឹងរក្សាមានប្រយោជន៍ទេមានទេស្រុកខ្មែរយើងដឹងថានេះហ្នឹងយើងប្រើរបស់គេច្រើនហើយប៉ុន្តែនិយាយពីខ្មែរយើងនៅស្រុកខ្មែរអ្នកដែលថាស្រឡាញ់ជាតិស្រឡាញ់អីអីហ្នឹងអសរសេះអត់ត្រូវហ្នឹងអានឹងជាអត្តសញ្ញាណធំបំផុតមួយរបស់ជាតិប៉ិនសរសេរខ្ជិលអស់ហើយខ្ញុំលែងសរសេរខ្ញុំញុំញុំឃើញទេលែងខ្វល់ហើយបើប៉ះពាល់រឿងជំនឿរបស់គាត់វិញនិយាយពីក្តៅជាមួយអាត្មាថាគាត់ក៏មិនមែនរក្សាដើម្បីស្អីដែរដោយសារគាត់ជឿថាអានោះវានាំឲ្យសុខដល់គាត់តែប៉ុណ្្នឹងឯងហើយបើថ្ងៃណាមួយគាត់ដឹងថាលែងស័ក្តិសិទ្ធិក៏គាត់បោះចោលដូចគ្នានោះអញ្ចឹងឯណាទៅដែលថារក្សាមែនតែគឺជាការរក្សាដើម្បីតែខ្លួនឯងតែប៉ុណ្្នឹងឯងហ្នឹងហើយមិនបានថ្មនិយាយដល់ហ្នឹងកំពុងតែនិយាយថាថាម៉េចមុននឹងថ្មនិយាយថាម៉េចហ្នឹងហើយដែលថ្មនិយាយដំបូងដែលមិនតាន់មានអ្នកយល់ច្រើនណាគឺភ័យខ្លាចខ្មែរហ្នឹងបំបត្តិប្រពៃនេះរឿងជំនឿរបស់មនុស្សគ្មានពីណាបំបត្តិបានទេញាតិញោមបំបត្តិបានទេបើយើងចេញទៅបំបត្តិវាទល់តែប្រើអំណាចប្រើអីទៅបំបត្តិហ្មងបើថាត្រឹមតែនិយាយគ្មានអីបំបត្តិបានក្រៅពីយល់ទេយល់តើកាលណាគាត់យល់គាត់បោះចោលខ្លួនឯងមកឧទាហរណ៍ដូចអានឹងលឺញាតិញោមមិនលឺអានឹងមែនតែនជួបផ្ទាល់ដូចញាតិញោមអ្នករៀនធម៌នៅស្ទោងអីចឹងពីមុនគាត់អ្នកធ្វើអារម្មណ៍ដាប់បដាស្អីស្អីនងហើយច្រើនមួយអនុគុណជាមួយអីហ្នឹងឲ្យតែធ្វើដល់ពេលគាត់ស្ដាប់ថ្មទៅគាត់យល់ដល់យល់គាត់ឈប់ធ្វើទៅដល់ឈប់ធ្វើលោកក្ដៅហ្មងអស់ហាងឆេងជួយរៀបតនិបមកហើយដល់អញ្ចឹងប្តឹងអាថ្មមិនមែនប្តឹងលេងទេប្តឹងដល់សម្ដេចថាអាថ្មទៅបំបត្តិប្រពៃណីថាមិនបំបត្តិទេអាថ្មបំបត្តិតែពីក្បាលទេបំបត្តិតែពីចិត្តទេអារឿងខាងក្រៅទុកទៅចង់ទុកអីទុកទៅ
អាបដូរតែការគិតរបស់ប្រជាជនណែនឹងដែលអាគិតអាចង់បដូរតែវិធីសាស្ត្រនៃការគិតទៅរកសេចក្តីសុខសេចក្តីចម្រើនពិតប្រាប្រកបអណាដែលគិតថាវាល្អទុកទៅឧទាហរណ៍ដូចជាការគោរពមេដាបេដាគោរពតកោរៀមច្បងឃើញចាស់ចេះអោនលំទោនអានោះសល្អទាំងអស់មិនក៏វាមិនទុកផងឥឡូវជិះម៉ូតូចូលវត្តចង់បុកទាំងលោកទៀតនោះរឿងល្អជាសិលធម៌ស្អីស្អីដែលខ្មែរយើងមានមកហ្នឹងយើងអត់នាំគ្នារសាប៉ុណ្ណឹងជួបគ្នាជំរាបសួរអីហ្នឹងសិតតែល្អមិនក៏មិនថែមែនអត់សិតតែរឿងល្អឥឡូវថៃយកទៅធ្វើបោះថៃអស់ហើយឲ្យទៅគេសាពះគេរំថៃឡើងគេអត់ដឹងថាមកពីខ្មែរផងពួកយើងតាមសំបីតែពួកអ្នកផ្សាយវិទ្យុខ្លះហ្នឹងក៏ថាឆ្លើយឆ្លើយយើងតែមកទៅឲ្យជំរាបសួរបាទអាចជំរាបសួរដៃអត់លើកទេអញ្ចឹងខ្មែរយើងពាក្យថាជំរាបសួរគឺដៃត្រូវលើកហើយជាពិសេសអ្នកផ្សាយហ្នឹងគឺជាគេថាអី idol ណា idol មែនទេ idol គេណាហ្នឹងហើយអញ្ចឹងបានឥឡូវនេះអាត្មាអត់តន់ថាចំឈ្មោះតែចាំមើលតើនៅតែឃើញអញ្ចឹងទេអាត្មាថាឈ្មោះមកឃើញអ្នកផ្សាយវិទ្យុជាតិក៏ដោយអន្តរជាតិក៏ដោយខ្មែរយើងហ្នឹងចេញមកខ្ញុំបាទរៀបការពីតនេះតនោះវាបាត់អានឹងបាត់ទៅអញ្ចឹងអញ្ចឹងដែលត្រូវថែរក្សាហើយថ្លៃធ្នូហ៎សំរុំហ៎ពេលដែលលើកដៃធ្វើអញ្ចឹងហ្នឹងហើយជាអតសញ្ញាណរបស់យើងជួយផ្សាយញឹកញឹកទៅបរទេសស្គាល់នឹងខ្មែរឥឡូវអត់ទេខ្ញុំបាទរៀបការពីតនេះសូមជម្រាបលាបាទអាចអត់លើកទេហ្នឹងហើយថ្មថាប្រពៃណីល្អច្រើនមិនក៏មិននាំគ្នារក្សាទៅរក្សាតែអត់ប្រយោជន៍ចឹងអស់ហើយអស់ហើយហ្នឹងហើយហ្នឹងហើយចង់ឯងចូលឯងចូលឯងហើយរហូតដល់លោកលើនឹងទេសនាលោកចឹងដែរជាបឋមខ្ញុំកណាសូមម៉ាស្ការប៉ុណ្ណៃចឹងការលើកចេះអត់លើកបងទៅទាំងអស់ទាំងដោកទាំងជាលលើហ្នឹងហើយតែនិយាយដើមគេប៉ុណ្ណឹងចុះបាទហ្នឹងហើយរឿងល្អមានបើលើកល្អវាជាប្រកបតែវានៅតែរឿងហុយថែហុយផ្សែងទៅលោមហើយថ្ងៃមុនអាត្មាឃើញគេគូរង្វង់មូលមួយនៅប៉ោយប៉ែតគេកំពុងតែគូជា 3D ហើយគេថាសង្គមត្រូវមានការប្រកួតប្រជែងអីល្អដាក់រូបអង្គរវត្តអីអីអីហើយឃើញហុយផ្សែងទៅលោមអាត្មាស្មានថាគេស្ងោស្អីដឹងអីអាកន្លែងដុតធូបឡងប្រប៉ុណ្ណាណីហុយផ្សែងទៅលោមអាត្មាដូចជាទុកដែរងាប់ហើយយាយញោមសុខសប្បាយអត់អីហ្នឹងខំនិយាយឲ្យធូរមកនិយាយតឹងទៀតហ្នឹងតែដឹងខ្លះទៅនិយាយហ្នឹងក៏កំពុងតែប្រាប់ថាប៉ិសិនបើស្រុកយើងវាបានល្អដោយការបន់ស្រន់ហ្នឹងវាមិនអញ្ចឹងទេញាតិញោមមិនមកនេះទេញាតិញោមពិតជានៅស្រុកខ្មែរហើយមែនទេមែនទេហើយសបោដុតធូបជាងគេក៏សក់យើងនឹងហើយហាមិចក៏វាមិនធូរសោះអញ្ចឹងពពុតប្រាប់ថា
សេចក្តីប្រាថ្នាมันអាចសម្រេចបានដោយការមិនធ្វើហេតុរបស់វាឡើយព្រះអង្គប្រាប់ច្បាស់ណាស់ញាតិញោមប្រាថ្នាអញ្ចឹងព្រះអង្គលើកឧទាហរណ៍ចេះបរិសម្នាក់ចងដៃខ្លួនឯងពត់ទៅក្រោយចងស្លាប់ផ្សេងចឹងហើយទទូក្បាលចិត្តដេកបំរះណានីលនៅក្បែរស្ទឹងថាសូមឲ្យខ្ញុំឆ្លងស្ទឹងរួចសូមឲ្យខ្ញុំឆ្លងស្ទឹងរួចព្រះអង្គសួរព្រាហ្មណ៍នឹងថាឆ្លងរួចអត់ឥឡូវយើងឆ្លើយមកឆ្លងរួចអត់យើងប្រាថ្នាឲ្យមានឡានជិះគេហ្នឹងហើយប៉ុន្តែអត់ទៅធ្វើការទេបានទេងាយងាយអញ្ចឹងព្រះអង្គប្រាប់អស់ហាលីងអត់មានអាចកំបាំងទេហើយតើកាលណាគេធ្វើឲ្យខ្លាយជាពិធីប្រកែចេះចុះតែតែមានអាចកំបាំងទេអូវាចេះវាចុះលាក់ចុះលាក់ចុះពពុទ្ធអត់មានអាចកំបាំងទេញាតិញោមបើកដល់ខ្ទេចបើកប្រាប់យើងដល់ល្អប៉ុន្តែវាមានកលែងខ្លះព្រះអង្គសម្ដែងដែរថាបើអ្នកមិនបើកបញ្ញារបស់អ្នកទេអ្នកមើលវាអត់ឃើញតថាគតប្រាប់ហើយប៉ុន្តែបើអ្នកមិនចម្រើនបញ្ញាអ្នកទេអ្នកមើលអត់ឃើញដូចសន្តតិកោអញ្ចឹងជាធរគឺព្រះអរិយបុគ្គលដឹងពិតដល់ឃើញពិតដោយបច្ចវេកណញ្ញាណមានន័យថាបច្ចវេកណមានន័យថាជាញាណខ្លួនឯងពិចារណាឃើញខ្លួនឯងហើយញាណនោះអ្នកអាចចម្រើនបានប៉ុន្តែទល់តែអ្នកទៅដល់ចំណុចហ្នឹងដូចព្រះអង្គណែនាំថាកពូភ្នំហ្នឹងវាមានមែនប៉ុន្តែអ្នកដល់កន្លែងហ្នឹងអ្នកត្រូវដើរអញ្ចឹងតថាគតមិនអាចយកអ្នកទៅដាក់កន្លែងហ្នឹងបានទេយល់ទេហ្នឹងហើយឥឡូវកុំដើរដុតធូបទៅអង្គុយនៅហ្នឹងទៅណែប៉ណ្ណឹងចោះមានអីទៀតទេបើមានសំណួរស្មើឆ្លើយបើកាន់នេះបានលឺចូលទៅណោះឡៃសួរបាច់បើកភ្នែកបាក់ផ្សេងបិទភ្នែកលោកមានសន្តិការមួយថ្ងៃបិទភ្នែកទៅមើលអត់ឃើញមានចូលឡានណាមានចូលមនុស្សណាឮតែសលេងឮតែសលេងអត់ចង់ឲ្យឮសំឡេងអត់ចង់ឥឡូវឮបាត់ហើយហ្នឹងសរសេរក៏បានដែរអត់មានសរសេរតែសរសេរគោលហ្នឹងហើយដឹកគុណសួរអានឹងចង់សួរពីអារម្មណ៍របស់មនុស្សហ្នឹងអានឹងអត់បានអត់ទេសួរអីក៏បានសួរអីក៏បានអត់ចង់ពាក់ចង់និយាយថាមនុស្សយើងធ្វើមិនឲ្យស្ងប់អារម្មណ៍អីចឹងវាអត់ពាក់ព័ន្ធផ្លូវធម៌ដឹកគុណអានឹងឯងធម៌អូយហ្នឹងណាសួរតាអរិយខ្ញុំកណ្ដាលខ្ញុំកណ្ដាលអឺខ្ញុំកណ្ដាលចង់សួរថានៅពេលដែលមនុស្សម្នាក់អាចដូចថាមកយើងអញ្ចឹងហើយចង់ថាដូចថាគេថាយើងធ្វើអញ្ចេះប៉ុន្តែអានឹងយើងអត់បានធ្វើពេលដែលយើងស្ដាប់ឮហើយ
យើងចង់ទៅតវ៉ាមួយមកុលហ្នឹងយើងគួរទៅតវ៉ាឬនៅអ្វីដែលយើងអាចបានធ្វើនឹងអត់ដល់ហើយបើយើងអត់តវ៉ាយើងធ្វើមិនដើម្បីខ្លួនយើងនឹងស្ងប់អារម្មណ៍ណាព្រោះអីយើងអាចបានធ្វើអីហ្នឹងដែរអាហ្នឹងមួយហើយមួយទៀតនៅពេលដែលយើងមានមនុស្សមួយហ្នឹងមិនមែនជាសាច់ញាតិយើងទេយើងស្រឡាញ់ចាត់ទុកដូចជាកូនយើងអញ្ចឹងដល់ពេលយើងស្រឡាញ់អស់ពីចិត្តដល់ពេលបុគ្គលនឹងធ្វើអត់ល្អយើងដឹងថាអ្នកនឹងធ្វើអត់ល្អហើយយើងក៏ណែនាំប៉ុន្តែនៅពេលដែលបុគ្គលនឹងធ្វើទៅនឹងនិយាយពាក្យមួយដូចថាយើងដឹងថាពាក្យនឹងវាអត់ពិតទេដូចថានិយាយបំភ្លើយើងឮហើយយើងដូចជាខ្ញុំកណាអញ្ចឹងមានអារម្មណ៍ថាខ្ញុំក្តៅក្រហាយខ្ញុំអត់ចូលចិត្តបុគ្គលនឹងអានឹងយើងធ្វើមិនដើម្បីកុំឲ្យយើងដូចថាយើងស្ងប់បើពេលអ្នកនឹងឮអ្នកនឹងនិយាយអត់ពិតក៏ដោយយើងកុំយកមកដាក់ក្នុងចិត្តប៉ុន្តែវាធ្វើអត់បានមិនដឹងថាមូលហេតុអីដើម្បីឲ្យវាស្ងប់អារម្មណ៍កុំឲ្យហេតុបើអត់ជួបបុគ្គលនោះអត់អីទេប៉ុន្តែឲ្យតែដើរមកឮដល់គេនិយាយអ្នកផ្សេងសោះតែចៃដន្យនេះយើងដើរទៅឮគេនិយាយចឹងអារម្មណ៍យើងក្តៅទៅចឹងហ្នឹងខ្ញុំកណាចង់ដឹងថាធ្វើម៉េចដើម្បីឲ្យស្ងប់កុំខ្វល់ពីគេកុំលឹងលឺរបស់គេរឿងរបស់គេគេចង់ទៅម៉េចអីចឹងតែវាធ្វើអត់បានខ្ញុំមិនដឹងអីទេ Everybody wants to know that now អត់ដឹងអូអីសួរសិទ្ធិធោះឯក៏ថាអត់ធោះអញ្ចឹងបានសង្គមយើងហ្នឹងមិនដឹងថាយល់ថាធោះហ្នឹងជាស្អីឯណាតាមពុតរាល់អវ័យអវ័យដែលយើងដឹងតាមភ្នែកតិចចមោះអណ្ដាតកាយចិត្តមិញហ្នឹងហើយជាធោះកំពុងនិយាយហ្នឹងណាណាលឺគេនិយាយហ្នឹងមិនធោះស្អីឮសោតវិញ្ញាណធោះទេស្អីឃើញចក្ខុវិញញាណមិនដូចមកនិយាយហ្នឹងវាមកពីយើងមិនតាន់ប្រគល់ថាវាត្រឹមតែភ្នែកឃើញថាអញអ្នកឃើញវាត្រឹមតែតិចឬក៏សោតវិញ្ញាណឃើញជាធាតមួយយើងប្រកាន់ថាអញអ្នកឮដល់អញអ្នកឮអញអ្នកឈឺយល់ទេយើងអត់បានបំបែកខ្លួនឯងយើងវានៅជាដុំហ្នឹងហើយថ្ងៃហ្នឹងយើងគិតមកខ្លួនយើងនៅទាំងដុំទីចុងសក់ដល់បាតជើងហ្នឹងអញទាំងមូលទាំងចុងសក់ពីចុងសក់ដល់បាតជើងហ្នឹងអាការប្រកាន់របស់យើងហ្នឹងនៅអញទាំងមូលប៉ះតិចក៏តិចអញក្តិចច្មោះក៏ច្មោះអញដែរអតនាក៏អញដែរមែនទេអញដល់ណាឈឺដល់ហ្នឹងនោះហើយមែនខ្លះទេទាំងអស់ហ្មងប៉ុន្តែដំបងឡាយព្យាយាមយល់ឧទាហរណ៍ធ្វើម៉េចឲ្យស្ងប់ត្រូវចោលអាកំណត់ថាចង់ឲ្យស្ងប់នឹងមួយទៀតអាយ៉ាហ្នឹងហើយពីព្រោះពាក្យថាតណ្ហាវាមិនមែនសំដៅតែទៅលើរបស់របរអីទេសូម្បីតែយើងគិតនឹងចង់ឲ្យអញ្ចេះចង់ឲ្យចោះជាលក្ខណៈតណ្ហាដែរហើយតើកាលណាវាចូលជាលក្ខណៈតណ្ហាធ្វើឲ្យយើងក្តៅហើយជួនកាលយើងក្តៅមួយគេផងក្តៅមួយខ្លួនឯងទៀតអញមិនចង់អញ្ចឹងទេអាចិតអញមិនចង់វាចុះចុះឃើញទេវាសិតទៅជាលក្ខណៈតណ្ហាដែលយើងអត់ដឹងព្រោះយើងចង់ដូរធម្មជាតិយើងចង់ដូរសិតទៅយើងចង់ដូរតាមពិតគ្រប់យ៉ាងសិតតកាពិតឬពិតទេពិតដល់យើងចង់ដូររឿងហ្នឹង
រឿងក្នុងចិត្តយើងនឹងហ្មងធំក្លិនប៉ិតទេតែយើងចង់ដូរភ្លាមអាពេលហ្នឹងដូរអាថ្មីមិនអីទេណាដូរអាធំហ្នឹងតែហ្មងខឹងហ្មងអញ្ចឹងទីមួយរៀនស្ដាប់ធម៌ដែលនិយាយពីជីវិតអញ្ចឹងស្ដាប់ធម៌មានបញ្ញាញាតិញោមគ្រាន់តែស្ដាប់រឿងស្ដាប់អានិសង្ឃស្ដាប់ឲ្យអត់ការិយាបញ្ញាណ៎អត់ការិយាគឺញាតិញោមស្ដាប់ធម៌ណាដែលឲ្យញាតិញោមចម្រើនសតិបញ្ញារាល់ពេលឃើញពេលឮពេលធំក្លិនពេលដឹងរសពេលដឹងធម៌ពាក្យហ្នឹងនឹងជាប្រភពនាំឲ្យកើតបញ្ញាក្នុងនៃធម៌ដែលយើងហើយយូរយូរទៅញាតិញោមលែងខ្វល់រឿងកពីកពីនៅនឹងហ្មងស្ដាប់យូរយូរទៅនៅនឹងនៅនឹងឯងអញ្ចឹងឥឡូវថ្មឆ្លើយសំណួរថាលឺអញ្ចឹងធ្វើម៉េចឲ្យវាស្ងប់អាហ្នឹងមកពីចិត្តយើងចង់ស្ងប់មិនឆ្លើយមិនឆ្លងមែនត្រឹមមិនឆ្លើយមិនឆ្លងទេអាមិនឆ្លើយមិនឆ្លងវាក្តៅទៀតអញ្ចឹងបានគ្រប់ចិត្តទាំងអស់គ្រប់សកម្មភាពនៃកាយនិងចិត្តរបស់យើងទាំងអស់ឲ្យតែសតិយើងដឹងផ្លូវឲ្យសតិកើតសំបីតែអាចិត្តកំពុងខឹងហ្នឹងក៏យើងអាចចម្រើនសតិបានដែរឧទាហរណ៍នៅក្នុងសតិប្បដ្ឋានព្រះអង្គសម្ដែងថាតោសង្ឃវាចិត្តង់តោសង្ឃចិត្តន្តិបជានេតិចិត្តកំពុងប្រឡាក់ដោយតោសៈតាមដឹងថាអញចិត្តនេះប្រកបដោយតោសៈហើយឃើញទេនៅពេលដែលយើងកំពុងតាមដានចិត្តវាផ្ដាច់ទំនាក់ទំនងមួយបុគ្គលដែលយើងខឹងឃើញទេព្រោះឲ្យយើងខឹងខ្លាំងហ្នឹងមកពីម្នាក់ហ្នឹងវានៅក្នុងក្បាលយើងរហូតយល់ទេហ្នឹងហើយប៉ុន្តែដល់យើងតាមដានមើលចិត្តយើងវាផ្ដាច់ប្រព័ន្ធរបស់វាផ្ដាច់សេវាឃើញទេផ្ដាច់អំពីបុគ្គលយើងមើលតែចិត្តយើងឃើញទេចិត្តគណៈហ្នឹងក្រោតខ្លាំងក្រោតតិចក្រោតមធ្យមដឹងវារហូតដឹងយូរយូរយូរអាសតៈហ្នឹងវាដឹងដល់តែអាចិត្តហ្នឹងវាបាត់ចំណៃវាអាចិត្តខឹងខ្លាំងវាបាត់ចំណៃវាលែងធាត់វាស្គមបាត់ញញឹមដឹងថាអាពេលអញ្ចឹងចិត្តវាក្តៅក្រហាយណាស់ថាមកពីអាហារវានៅតែចូលមកជានិចអាហារវានៅតែចូលមកជានិចបើថាខឹងពីណាហ្នឹងអ្នកនឹងឯងនៅក្នុងក្បាលយើងជានិច្ចប៉ុន្តែដល់យើងតាមមើលចិត្តយើងវិញយើងផ្ដាច់ប្រព័ន្ធរបស់វាសេវាអីសេវា Motherphone ហ្នឹងយើងដូរ SIM ទៅវាលែងឆ្លងចូលទូរស័ព្ទយើងហើយដាក់ SIM ថ្មីងាយឲ្យតែយើងដឹងញាតិញោមដល់ពេលសតិរវាសមែនទេណាអត់ចាំបាច់រត់ទីស្ងាត់បានយើងមានសតិទេគឺមានសតិចំពោះក៏ពេលមានរឿងណាអញ្ចឹងបានថាឧទាហរណ៍មកឧទាហរណ៍ថាងាយណាស់ពេលយើងទៅហាត់បដាល់ឧទាហរណ៍គ្រូគេថាទៅចិញ្ចកតាមិនវៃឈានមុខឈានក្រោយអាហ្នឹងវាចង់ហើយពេលហ្នឹងមានសតិមានអីជាវៃប៉ុន្តែក្បាច់គុណទៅប្រកែមែនទេមិនមែនប្រកែទៅពេលហាត់ទេណាដល់យើងដើរស្ងាត់ស្ងាត់គេវៃក៏យើងការពារបានដែរណាឲ្យដឹងខ្លួនគេវៃមកបើការពារបានណាអាហ្នឹងបានខ្លាំងមែនខ្លាំងតាពេលគេឲ្យប្រុងដល់គេអត់ឲ្យប្រុងគេលោបវៃងាប់ម្ដងមិនខ្លាំងអញ្ចឹងសតិដែលខ្លាំងមែនទេមិនមែនសតិនៅក្នុងទីស្ងាត់ទល់តែយើងអង្គុយពិចារណាបានវាកើតឲ្យទៅអូសតិអញស្ងប់ណាស់ស្ងប់ណាស់មែនទេពេលនិយាយគ្នាហ្នឹងពេលគេបញ្ចោមកហ្នឹងពេលគេអីមកហ្នឹងរងបានអត់ទទួលបានអត់អាហ្នឹងបានខ្លាំង
យល់ទេអាត្មាលើករឿងមួយចុះថាមិនលើកទេរឿងប៉ិនរឿងត្រូវលើករឿងនាងវេតីហីនោះធ្លាប់ស្ដាប់ទេវេតីហីគេល្បីថាស្រីចិត្តស្លូតស្រីចិត្តស្ងប់ស្រីចិត្តល្អស្ងប់ណាស់ហើយផ្ទះនឹងមានអ្នកបម្រើមួយឈ្មោះនាងកាលីនាងនឹងបានជាឈ្មោះកាលីនឹងមកពីសម្បល់ខ្មៅកាលៈនឹងប្រែថាខ្មៅស្មើនឹង black អក្រក់តរូបេប៉ុន្តែចិត្តល្អឧស្សាហ៍នាងទៅណាក៏លឺល្បីគេសរសើរនាងវេតីហីនឹងជាស្រីល្អមិនដែលជេរបចោលអ្នកបម្រើអីចឹងណានាងគិតថាសង្ស័យថាអត់ខឹងមកពីអញធ្វើការល្អទេតាមើលដល់ថ្ងៃមួយសាកដេកឲ្យឡើងថ្ងៃរះធម្មតានាងចូលដេកក្រោយភ្ញាក់មុនអញ្ចឹងមួយថ្ងៃនាងវេតេហីឃើញតែគាត់ធ្វើការរហូតដល់ឃើញភ្ញាក់ក្រោយក៏សួរវេតេហីសួរដំបងតិចឯណាហើយនាងកើតអីហ្នឹងតើអត់មានកើតអីផងខឹងតិចហ្នឹងបាល់យកបើមិនកើតអីមិនក្រោកអញ្ចឹងតបល់យកមកបាត់ថ្ងៃទី2ពេលសួរក៏មិនតិចទៀតដែរណែកាលីរៀងខ្លាំងតិចណាតែចាស់ម្ចាស់ស្រីហើយនាងកើតស្អីមិនមិនក្រោកតើអត់កើតអីផងហើយបើមិនកើតអីមិនក៏ហងឯងចិញ្ចហងឯងយប់ទី3ធ្វើទៀតដល់ទី3ទ្រាំមិនត្រឹមតែពាកសំដីទេអារនុកទ្វាកាន់ដៃនោះវៃក្បាលនាងវេតេហីនឹងបលយោវិដេកតថ្ងៃនឹងអើវៃក្បាលកាលីចេះច្រឡំនឹងនាងកាលីនឹងបែកបើវាមិនបែកអលាទេវាបែកអាស្បែកក្រៅនេះក្តោបឈាមហូររត់ពេញភូមិគេសួរថៃបាននាងពោលថាអនាងវេតេហីណាដែលជាស្រីគេធ្លាប់សរសើរថាស្រីចិត្តល្អស្លូតនឹងក្បាលខ្ញុំនេះឯងបែកដោយសារស្រីនោះឯងបានព្រះអង្គប្រជុំវិខសង្ឃព្រះអង្គអ្នកលើករឿងពីអតីតកាលមុនរឿងព្រះអង្គទៀតព្រះអង្គលើកថារឿងហ្នឹងពីមុនមកប៉ិនបានព្រះអង្គមកប្រជុំវិខសង្ឃថាមនាលភិក្ខុទាំងឡាយបុគ្គលដែលគេគួសន្និមត់ថាជាមនុស្សមានចិត្តស្ងប់ពិតប្រាកដណាមិនមែនសំដៅទៅលើបុគ្គលនៅកន្លែងស្ងាត់ស្ងាត់កន្លែងដែលមិនមានរឿងហើយសន្និមត់ថាជាបុគ្គលមានចិត្តស្ងប់ទេលុះតែបុគ្គលឯណាជួបនៅអារម្មណ៍ប្លែកដូចថាល្អពេកវាមិនរំភើបអាក្រក់ពេកមិនញាប់ញ័រនៅធម្មតានោះចាំឲ្យពិន្ទុថាជាមនុស្សមានចិត្តនឹងមែនយល់ទេយល់ទេយល់ទេយល់ហ្នឹងហើយអញ្ចឹងសតិបញ្ញាពិតប្រាកដហ្នឹងញាតិញោមខ្លះគាត់ថាឲ្យតាធុញពេកអញទៅវត្តលើនោះនេះញាញ៉ៃដល់ថាហ្នឹងហើយកន្លែងហាត់ជាកន្លែងវឹកហាត់មែនទេណាហ្នឹងពីព្រោះពេលយើងចិត្តស្លាប់ហ្នឹងញាញ៉ៃជាងនោះទៀតពេលកំឡុងថមថយតែក្នុងទ្រូងថាក់ធ្វើគឺអីហ្នឹងញាតិញោមចង់សួរស្ដាប់បានខ្លះជាប់ពេលហ្នឹងហើយហ្នឹងហើយថាដើម្បីឲ្យចិត្តស្ងប់ទី1ត្រូវព្យាយាមលះអាចិត្តចង់ស្ងប់នឹងចេញសិនតែរៀនទទួលស្គាល់ការពិតសិនយល់ណា
ឧទាហរណ៍ចុះឥឡូវមកឧទាហរណ៍ងាយងាយថាមនុស្សខ្លះគាត់មកអាក្រក់អាប៉ុន្តែកាលណាយើងស្គាល់គាត់កាន់តែច្បាស់យើងនឹងគាត់តែប៉ុណ្្នឹងឯងកុំប្រកាន់គាត់ឃើញចិត្តយើងធូរឯងមកពីអីយើងស្គាល់គាត់កាន់តែច្បាស់តែបើយើងអត់ដែរស្គាល់គាត់គាត់មកនេះអានេះអានោះនេះយើងអត់តន់ស្គាល់គាត់ច្បាស់យើងខឹងហ្មងប៉ុន្តែពេលយើងស្គាល់គាត់យូរទៅគាត់ចិត្តល្អប៉ុន្តែមាត់គាត់តែចុះឯងយើងយល់ដល់យើងព្រមថាចុះឯងអាព្រមហ្នឹងហើយតែចិត្តយើងវាលែងអីយ៉ាងណាមិញនៅពេលចិត្តខឹងក៏ដោយចិត្តវាអត់ស្ងប់ក៏ដោយមិនបាច់សុំយល់អាចិត្តស្ងប់មកជំនួសទេតែតាមដានមើលចិត្តហ្នឹងទៅចិត្តកំពុងគិតអីទៅចិត្តហ្នឹងក្តៅឬក៏ត្រជាក់ហ្នឹងឃើញទេពីព្រោះដូចស្មាថាអញ្ចឹងពេលយើងខឹងស្អីខ្លាំងចិត្តយើងវាមិនមែននៅតែក្នុងចិត្តទេអញ្ចឹងបានព្រះអង្គថាចិត្តទេចតានុបស្សីវិហរតិអាតាបិសម្បជាណោសតមាវិនិយលោកេអបិយតមនសង្ឃពិចារណាចិត្តក្នុងចិត្តមានន័យថាផ្ដាច់ទំនាក់ទំនងពីអារម្មណ៍របស់វាកាលណាយើងកំពុងខឹងនរណាម្នាក់រូបភាពអ្នកនឹងវានៅក្នុងក្បាលយើងវានៅក្នុងក្បាលយើងហ្នឹងឯងនៅពេលដែលយើងតាមដានចិត្តរបស់យើងវាផ្ដាច់ទំនាក់ទំនងពីនរណងយើងអត់ទៀមទារស់ចិត្តតិចទេប៉ុន្តែដែលយើងតាមដានចិត្តយូរៗទៅអាចិត្តខឹងវាអស់អាហារវាអាហាររបស់វាគឺមនុស្សដែលយើងស្អប់ហ្នឹងឯងគឺរឿងដែលយើងអត់ចូលចិត្តហ្នឹងជាអាហាររបស់ចិត្តខឹងយល់ទេអាហាររបស់ចិត្តខឹងគឺមនុស្សដែលយើងស្អប់ហ្នឹងតែកាន់តែគិតពីគាត់ហ្នឹងកាន់តែខឹងកាន់តែឆេវអញស្អងអញ្ចឹងដល់ពេលយើងតាមដានចិត្តក្នុងចិត្តមានន័យថាគិតពីចិត្តហ្នឹងឯងតែចិត្តកំពុងប្រកបដោយចិត្តអីទោះបីចិត្តរវើរវាយក៏ដោយខ្វែងគុំព្រះទៅរវើរវាយទៅណាថាទៅណាទៅទៅប៉ុន្តែតាមដានថាចិត្តកំពុងតែគិតអីសតិនឹងវាតាមអញ្ចឹងយល់ហ៎ងាយងាយហើយព្យាយាមស្ដាប់អានឹងឲ្យយល់ញាតខ្ញុំស្ដាប់អានឹងយល់ញាតញោមរកកពីធោក្នុងខ្លួនឯងឃើញហើយហើយធោមែនតើដូចសួរមិញហ្នឹងមកពីប្រហែលខ្ញុំមិនសូវស្ដាប់ច្រើនអឺដោយគិតថាកណាសួររឿងផ្ដាល់ខ្លួនអីទេមិនមែនធោអានឹងឲ្យធោអារឿងពិបាកចិត្តប្តីត្រូវបាបអីហ្នឹងអានឹងឲ្យធោសត្វរឿងធោត្រូវនោះអាធោមែនតើណាហ្នឹងហ៎អ្នកធូនលងលោចរឿងបដាចារឿងស្អីរឿងគេទេអានោះយល់ទេរឿងទៅឋានសួគ៌ទៅឋាននរោរឿងគេទាំងអស់អារឿងសម័យព្រះនៅនេះចេះចេះរឿងគេទាំងអស់យើងចេះថាធัวថារឿងធัวពិតប្រកប being in present នេះកំពុងលឺនេះកំពុងគិតនេះកំពុងបាក់ចិត្តនេះកំពុងអីនេះអាហ្នឹងឯងដែលប្រពុតមកជួយដោះស្រាយយើងដោយពេទ្យព្យាបាលអញ្ចឹងពេទ្យព្យាបាលមិនមែនព្យាបាលរោគម្សិលមិញមិនមែនព្យាបាលរោគអនាគតគឺព្យាបាលរោគបច្ចុប្បន្នត្រូវដឹងថាធម៌ជាឱសថនេះគឺព្យាបាលជំងឺរបស់យើងបច្ចុប្បន្ននេះចិត្តបច្ចុប្បន្ននេះរឿងបច្ចុប្បន្ននេះប៉ុន្តែយើងជាបដាបដោចាំចាស់បន្តិចចាំចាស់បន្តិចដឹងអាចារ្យបន្តិចស្ដាប់លេងយល់អត់ណែស្ឡាប់មុនចាស់ទៅប៉ុន្តែដោយសារ concept ធម៌ហ្នឹងគេឲ្យខុសក្នុងសង្គមខ្មែរយើងថាចាស់ត្រូវទៅវត្តព្រោះធ្វើបុណ្យមកទៅជាតិក្រោយអាហ្នឹងឯងឲ្យ concept ខុសបើមនុស្សយល់ថាធัวនឹងវាមានប្រយោជន៍សម្រាប់ដោះស្រាយរឿងបច្ចុប្បន្នហ្នឹងមនុស្សអត់ចោលធัวអញ្ចឹងទេមែនទេហ្នឹងហើយអញ្ចឹងបានអាត្មាគេមកសារភាពច្រើនឡើងច្រើនឡើងរាល់ថ្ងៃហ្នឹងខ្លះបែកបាក់ខ្លះរស់ស៊ីខាតខ្លះស្អីស្អីដល់ពេលគាត់ control ខ្លួនគាត់បានណាគាត់ manage ការងារគាត់បានល្អជាងមុនថ្ងៃមុនមានអ្នកខ្លះជីកយន្តហោះមកប្រហែលម៉ោងមកអរគុណគាត់ថាតាំងពីយល់ធัวមក business គាត់ run ស្រួលមកព្រោះគាត់រៀបចំអាក្នុងនេះបានដល់រៀបចំអាក្នុងនេះបាន run អាក្រៅនឹងស្រួលពីមុនវាមួម៉ៅវា
អញ្ចឹងតើអាការងារក៏អត់ល្អដែរមេនិចខាងក្នុងដែលឈ្មោះថាចិត្តដោយអត្ថវិចិត្រមុននឹងយើងគូស្អីចេញវាចេញពីចិត្តរបស់យើងណាញោមឃើញអាតឹមផុសរូបរូបអឺព្រះរហន្តពីងទឹកហ្នឹងហើយមុននឹងវាចេញជារូបហ្នឹងវាចេញក្នុងចិត្តសិនមិនចឹងណាបានវាចេញមកចេញចុងយ៉ាងណាមិញកាលណាយើងរៀបខ្លួនឯងបានខាងក្រៅក៏រៀបបានដែរនេះមនោពពាំងកមេធម្មធัวទាំងឡាយមានចិត្តជាប្រធានហើយបើយើងជួបគ្នាយើងនិយាយតែរឿងនឹងពិភាក្សារាល់ថ្ងៃរាល់ថ្ងៃញាតិខ្ញុំតិចទៅហើយបញ្ញានឹងវាដោះបញ្ញានឹងវាដោះមើលឃើញបញ្ហាត្រូវដោះស្រាយអញ្ចេះបញ្ហានេះដោះស្រាយអញ្ចេះអត់យកអាខឹងទៅទេអត់យកអាកងេងកងាងទៅទេចឹងបានសេចក្តីអត់ធន់នេះមានអំណាចខ្លាំងណាប៉ុន្តែមនុស្សតិចណាស់ដែលយល់អត្តន័យនៃពាក្យថាអត់ធន់អត់ធន់គាត់ចេះប្រែតែទ្រាំមិនទ្រាំដូចយើងគិតឈឺឲ្យទ្រាំអត់មាត់ប៉ុណ្ណាក្នុងក្តៅមិនចឹងទេសេចក្តីអត់ធន់គឺជាសោបនៈធម៌វាចូលទៅរងាប់សេចក្តីក្រោតវាទៅ eradicate វាទៅជំរះវាទៅជំរះអាខឹងក្រោតចំណែនមួម៉ៅហ្នឹងវាទៅទលាងអាហ្នឹងហើយចិត្តរបស់យើងធម្មតាពេលយើងអត់ខឹងយើងគិតអីក៏ភ្លឺស្វាងដែរព្រោះអាខឹងមួម៉ៅខ្លាំងញៀនមើលហើយសម្រាប់ចិត្តពេលខឹងច្រើនតែខុសមែនទេជនជាតិអាមេរិកកាំងមួយគាត់នឹងស្រីហើយពីមុនគាត់កំសត់ហើយដល់ពេលបានប្តីនឹងប្តីជួយសពគ្រប់បែបយ៉ាងដល់ពេលគាត់ខឹងប្តីគាត់តែម្ដងគាត់ប្តឹងលែងមកដល់ប្តឹងលែងច្បាប់ទៅដល់តុលាការបាត់ណាដល់តែបាត់ខឹងគាត់ស្ដាយប្តីគាត់ឃើញពេលខឹងសម្រាប់អីអត់ស្រួលទេយល់ទេពួកខឹងកើតជាមួយអីជាមួយមោហៈញាតិញោមកុំឲ្យថាអញអញ្ចឹងអញមកម៉ងហើយថាឆ្លាតអត់ទេអត់ទេអត់ឆ្លាតទេពេលខឹងតម្ងតោងម៉ាំងទៅសម្រាប់ចិត្តអត់ឆ្លាតឡើយវាគ្រាន់តែធ្វើឲ្យហ៊ានប៉ុណ្ណឹងរឿងខឹងធ្វើឲ្យមនុស្សហ៊ានប៉ុន្តែហ៊ានខុសត្រូវមិនដឹងឯណាទៅអាខុសក៏ទៅអាស្អីក៏ទៅដែរពេលប្រុសពេលនឹងអត់មានបញ្ញាទេលោភៈក៏ដោយតោសៈក៏ដោយចំណែនក៏ដោយកើតជាមួយមោហៈរហូតអាមោហៈអវិជ្ជាហ្នឹងកើតជាមួយនឹងរហូតបាទហ្នឹងដូចគេចាក់ឲ្យយើងលោតអញ្ចឹងតែយើងលោតត្រូវហើយដូចស្មាប្រៀបធៀបចិត្តរបស់យើងអញ្ចឹងនៅពេលចិត្តនឹងដូចជាទឹកនឹងអញ្ចឹងកាលណាទឹកនឹងកកវាចុះទៅក្រោមកាលណាកកចុះទៅក្រោមយើងមើលឃើញក្នុងនឹងមានអីយើងមើលឃើញប៉ុន្តែពេលអ្នកដតីគោមកស្រាប់កកយើងឡើងល្ងឹតឈឹងល្ងឹតឈឹងឆ្លើយទៅគ្មានដឹងអីទេមែនទេមែនទេអ្នកគេចង់ចុចឲ្យយើងខឹងគេបានគិតយូរជាងយើងណាចុចនឹងឲ្យខឹងម្ដងចុចឲ្យអញ្ចេះឲ្យអញ្ចេះគេគិតតែហើយដល់តែយើងអត់បានគិតផងស្រាប់តែលឺភ្លៀងតផ្លាញ់តផ្លាញ់មិនមែនតដោយគិតណាតដោយខឹងចេញចំណុចខ្សោយនៅលើគោកលើគោកយល់ទេយល់ទេអញ្ចឹងកុំចង់បានអាចិតស្ងប់ហ្នឹងកុំចង់បានវាឲ្យវាខឹងខឹងទៅឲ្យវាក្តៅក្តៅទៅប៉ុន្តែតាមដានអាចិតក្តៅហ្នឹងតាមដានវាអូចិត្តកំពុងតែក្តៅខ្លាំងហើយ forward សួរវាថា forward
ក្តៅហ្នឹង forward ក្តៅមែនណាក្តៅមែនក្តៅមែនក្តៅមែនវាភ្លេចអនុបត្តិទៅយេចឹងណាដូចក្នុងហ្នឹងទោះបីវាតិចបន្តិចក៏ដឹងទៅអូតិចបន្តិចដឹងវារហូតចិត្តប្រកបដោយតោសៈក៏ដឹងថាចិត្តប្រកបដោយតោសៈអាហ្នឹងគាត់ទៅភាសាធัวប៉ុន្តែយើងនិយាយភាសាខ្មែរថាចិត្តកំពុងក្តៅក៏ដឹងថាចិត្តកំពុងក្តៅដឹងអូចិត្តកំពុងក្តៅអូវាកំពុងគិតអីវាកំពុងគិតអីវាកំពុងគិតអីនិយាយភាសាខ្មែរប្រាប់ខ្លួនឯងចឹងក៏បានដែរណែបើថាភាសាបាលីពិបាកហ្នឹងហើយចឹងហីវិធីមានតែចឹងហីតាមវាជាប់តែតាមវាជាប់វាដាច់អាហារលោភៈមានរបស់ល្អជាអាហារតោសៈមានរបស់មិនចូលចិត្តជាអាហារអាហាររបស់វាកាលណាយើងតាមដានវាមានតែផ្ដាច់ទំនាក់ទំនងហើយបន្តិចទៅវាបាត់ហើយហើយយើងអត់ចង់បានចិត្តស្ងប់ទេប៉ុន្តែវាត្រូវតែស្ងប់ដូចយើងសម្លាប់មេរោគចឹងយើងអត់ចង់បានជាណាតែយើងសម្លាប់មេរោគបាត់ទៅជាបណ្ដោយហើយបើទៅដល់ពេលដូចសុំជាបន្តិចមកទៅសុំជាពិភេកមិនយល់ទេយល់ទេចិត្តយើងដូចអញ្ចឹងដែរកុំចង់បានស្ងប់អាចង់បានស្ងប់ហ្នឹងក៏ជាតណ្ហាដែរតែបើយើងកុំចាត់ឫសគល់នៃភាពក្តៅក្រហាយបានវាស្ងប់ហើយដូចទឹកអញ្ចឹងឲ្យតែយើងចេះវិធីច្រោះយកកកចេញថ្លាទឹកមួយកែវល្អឆឹងទេប៉ុន្តែបើយើងច្រោះវាថ្លាចិត្តដូចគ្នាចិត្តល្អចិត្តអាក្រក់មានគ្រឿងផ្សំអាចេតសិកដូចគ្រឿងផ្សំវាមានគ្រឿងផ្សំល្អនិងគ្រឿងផ្សំមិនល្អងាយងាយហើយញោមស្ដាប់ធម៌ដែលនាំឲ្យចិត្តនឹងស្រស់ថ្លាហ្នឹងគឺធម៌ដែលគិតពីខ្លួនយើងហ្នឹងតែម្ដងហើយបើថាធម៌ដែលនាំឲ្យគិតរឿងគេច្រើនខ្វល់បើគិតរឿងជួយគេអាហ្នឹងក៏ចិត្តល្អដែរតែបើខណៈគិតលើកទោសចេះច្រើនពេកមិនមែនជាវិស័យរបស់យើងទេព្រោះយើងល្អូបានល្អូទេណាតែបើអាត្មាពេលខ្លះអាត្មាត្រូវល្អូដែរពោះពេលស្មាល្អគេមើលច្រើនណាដូចព្រះខ្លាំងខ្លាយអីចឹងចេញមកស្មានិយាយទៅមានមនុស្សភ្ញាក់លឹកច្រើនដែរតែក៏មានមនុស្សខឹងច្រើនដែរនឹងអ្វីព្រះញួរដល់សាវកនឹងអ្នកគ្រប់គ្រងត្រូវតែក្តៅជាមួយអាត្មាប៉ុន្តែមានពេលខ្លះស្មាត្រូវតែនិយាយព្រោះញញុំមើលឧទាហរណ៍ដើម្បីជាបដិបទាទៅកាន់ទីរំលុកលត់ទុកលះបងអាការប្រកាន់ថាអញជាអីនឹងត្រឹមសោតាសោតានឹងអស់ហើយអញជាអីចង់ឲ្យដឹងថាអញបានកាន់អត់គុណអត់ធរស្អីអញជាអីនឹងគឺត្រូវអស់ត្រឹមសោតាហ្មងអីយកវាចេញមកអញប្រហែលប្រពុតដែរហើយអីចុះបដិបត្តិធោយូរទៅមិនអញធំម៉េចចឹងបានថាការចេះបរិយ័តស្គាល់ណាជាកិលេសណាជាកិលេសសួរថាចឹងអ្នកនិយាយស្អីបុថុជនហើយមិនក៏ដឹងច្បាស់ណាព្រោះមកកិលេសហ្នឹងវាមានក្នុងខ្លួនហ្នឹងហើយមិនដឹងដូចជាតោសង្វេចិត្តតាំងពិចារណាធម៌ក្នុងសតិប្បដ្ឋានតោសង្វេចិត្តតាំងតោសង្ចិត្តនពជានិតិចិត្តប្រកបដោយតោសៈពេលក្តៅក្រហាយក៏ដឹងច្បាស់ថាចិត្តកំពុងក្តៅក្រហាយហើយសួរថាតើអ្នកពិចារណាធម៌ហ្នឹងមានអាចិត្តក្តៅហ្នឹងអត់មានបើមិនមានទៅពិចារណាចឹងមិនចេញយល់ទេហើយយើងមើលឃើញតាយើងពាល់វាត្រូវតាហ្នឹងអូចិត្តកំពុងតរាគៈកំពុងជាប់ជាពាក់ស្រឡាញ់កូនគេមិនដឹងថាមានអត់មានហើយនៅណានៅហ្នឹងយើងស្គាល់ច្បាស់ណាដល់តែយើងស្គាល់ច្បាស់ចឹងណាអត់ខ្លាចប្រកាសថាយើងមានកិលេសឬអត់ព្រោះវាជារឿងពិត
យល់ទេប៉ុន្តែសំខាន់យើងដឹងថាយើងមានកម្រិតយ៉ាងណាទើបយើងមិនប្រមាទនឹងចឹងចាប់បានខ្លះបាននិយាយអឺចឹងយើងត្រូវដឹងថាគោលដៅតើយើងចង់បានអីទៀតយើងធម្មតាយើងបើយើងនិយាយពីផ្លូវធម្មតាអឺយើងអាចបានធ្វើយើងត្រូវបង្ហាញថាខ្ញុំអាចបានធ្វើអញ្ចឹងទេបើយើងបើដូចថាប្រព័ន្ធលាការមកគេចោទថាយើងបានសម្លាប់មនុស្សយើងអាចបានធ្វើហោះយើងគួរតែត្រូវបង្ហាញថាខ្ញុំអាចបានធ្វើឯងយើងត្រូវមើលលទ្ធផលតាមពិតវាអត់មានផ្លូវលោកផ្លូវធម៌ស្អីទេផ្លូវតែមួយឯងដែលមនុស្សចាត់ថានេះផ្លូវលោកអានេះផ្លូវធម៌ថ្មមិនចាត់អញ្ចឹងកាលណាផ្លូវលោកបែបគិតតែមិនអាបាបក៏ដោយអីក៏ដោយចេះទៅហាងផ្លូវលោកហ៎ថាអត់ទេអត់មានផ្លូវលោកផ្លូវធម៌អីទេគឺផ្លូវប្រមាលមើលលទ្ធផលគឺតួបញ្ញាត្រូវមើលថាបើយើងតតើលទ្ធផលម៉េចត្រូវមើលលទ្ធផលអញ្ចឹងបានយើងថាបើផ្លូវធម៌ហើយកុំតគេមែនទេផ្លូវនៃបញ្ញាត្រូវដោះស្រាយបញ្ហាណាមែនវិធីនៅស្ងៀមរហូតក៏មិនមែនដែរមិនតរហូតក៏មិនមែនដែរតរហូតក៏មិនមែនដែរប៉ុន្តែត្រូវចេះប្រមាលមើលលទ្ធផលថាបើយើងតទៅយើងមានហេតុផលអីខ្លះតើយើងមានសមត្ថភាពប៉ុណ្ណាយើងអាចទទួលបានលទ្ធផលល្អអត់ពេលតហ្នឹងហើយបើដឹងច្បាស់ណាស់ថាតទៅបានតែក្តៅវាអត់បានលទ្ធផលអីផងអានោះធ្វើអ្នកកំសាក៏បានដែរគេថាយើងកំសាក៏បានដែរព្រោះយើងដឹងថាវាអត់រួចឧទាហរណ៍អាត្មាលើកឧទាហរណ៍ឲ្យចារណារឿងមួយនឹងពេលពពុរិស័តកំពុងសំបារមីណាវាមិនមែនផ្លូវលោកផ្សេងផ្លូវធម៌ផ្សេងទេតែផ្លូវតែមួយទេគឺផ្លូវជោគជ័យផ្លូវដែលទទួលលទ្ធផលល្អហ្នឹងពពុរិស័តកាលនោះសោយពជាតិជាមហោសថមហោសថនឹងធ្វើសង្គ្រាមជាមួយនឹងអាចារ្យសេនកៈអញ្ចឹងឃើញទេការសន្សំបារមីនៅជាមួយជីវិតនឹងធ្វើមេតបក៏នៅតែសន្សំបារមីបានមានសម្បារមីត្រូវទៅនោះសិនអញ្ចឹងឯងបានខ្មែរយើងវែងចាក់ផ្លូវធម៌នឹងខ្លាំងមែនតើណាហ្នឹងហើយពីថ្ងៃហ្នឹងទៅប្រុសម្នាក់ហ្នឹងថាផ្លូវលោកគ្មានផ្លូវធម៌គ្មានគឺផ្លូវតែមួយឯងថាអាផ្លូវបញ្ហាពិបាកណាគឺជាផ្លូវពធដោះស្រាយហ្នឹងបើហៅពលឹះឲ្យយើងដើរអឺនៅពេលដែលមហោសថហ្នឹងវាយលុកទៅអានេះដូចចាញ់បឆោតគេដំបងណាដូចចេះចូលទៅចំនួនគ្នាវាតិចដឹងអីគេពອດជាស្នែងកបៃគេបឆោតឲ្យចូលដល់ទៅលើកូនកពូភ្នំមួយគេពອດជុំវិញអស់លីងគេផ្ដាច់ស្បៀងចាញ់កលគេណាឆ្លាតគង់តែចាញ់កលប៉ុន្តែមិនបញ្ហាទេប៉ុន្តែឲ្យតែមានបញ្ញាដួលឲ្យក្រោកឡើងវិញនៅពេលហ្នឹងពួកអាចារ្យសេនកៈនឹងពួកកងតបបច្ចាមិត្តនឹងពອດជុំវិញផ្ដាច់ស្បៀងអញ្ចឹងអត់មានណាចេញចូលបានទេអញ្ចឹងកូនតបប្រមាណ100នៅលើភ្នំនឹងមិនហ៊ានវាយចេញព្រោះកម្លាំងតិចជាងគេប៉ុន្តែបើនៅយូរក៏ដាច់ស្បៀងស្លាប់ទាំងអស់គ្នាដែរអញ្ចឹងពេលនឹងត្រូវប្រើបញ្ញាវាអត់មានផ្លូវលោកផ្លូវធម៌អីទេផ្លូវបញ្ញាដែលត្រូវដោះស្រាយនឹងឯផ្លូវធម៌ពេលយប់ព្រះមហោសថឲ្យដុតភ្លើងគ្រប់កន្លែងបែងគ្នាមួយដុតភ្លើងធ្វើឲ្យសត្រូវនឹងយល់ច្រឡំថាដូចគ្នាច្រើនណាស់អញ្ចឹង
ហើយទូងស្គរគ្រប់កន្លែងយកដាវប៉ះគ្នាភោងផាងគ្រប់កន្លែងអញ្ចឹងណាធ្វើដូចជាមានគ្នាច្រើនគ្រប់តាខាងនោះក៏លើខាងនោះប៉ុន្តែចែកគ្នាអង្គគ្នាមួយមួយមួយអានអ្នកនៅខាងក្រៅអត់ហ៊ានចូលទៅទេពួកឃើញដុតភ្លើងគ្រប់កន្លែងយល់ទេអានឹងវិធីពន្យាពេលឃើញប្រើបញ្ញាទេឥឡូវយើងសួរស្អីផ្លូវលោកស្អីផ្លូវធម៌នឹងឲ្យព្រះអង្គដើរផ្លូវធម៌ដើម្បីដោះស្រាយបញ្ហាហ្នឹងប៉ុន្តែជាមួយគ្នានោះលោកគិតថាបើវ័យអត់ឈ្នះនៅយូរស្លាប់អញ្ចឹងនៅពេលថ្ងៃពូអាចារ្យសេនកៈហ្នឹងជេរបចោអានដើរក្នុងស្នូកអាកំសាកឯងមិនមិនចេញមកប្រយុទ្ធគ្នាដឹងឈ្នះចាញ់ឃើញគេចុចឯងឃើញគេចុចឯងចុចឯងជេរសានដើរក្នុងស្នូកបើយើងឈឺចាប់ជាមួយនឹងពាក្យនឹងត្រមមួយពាក្យនឹងមិនបានយើងប្រកាសជាមុតព្រួយហើយពាក្យតាមពិតបើយើងចេះគិតចេះពិចារណាដោយតាមធម៌មិញហ្នឹងវាមានតែឈឺស្អីវាបើចាក់ព្រួយហ្នឹងវាឈឺមែនប៉ុន្តែមនុស្សខ្លះត្រមពាក្យអត់បានប៉ុន្តែឲ្យគេបាញ់ចង់ធ្វើអ្នកក្លាហានហ៎អញ្ចឹងអត់ចេញទេប៉ុន្តែជាមួយគ្នានឹងសន្សំកម្លាំងទុកជីកអងម៉ងរំដោះកូនតាហ៊ានចេញពីកន្លែងហ្នឹងជីកផ្លូវក្រោមដីពោះជុំវិញវាមានវាមានទៅមកខាងទីវាមានព្រៃធំមួយទីវាហួសអាកន្លែងនេះហ្នឹងហើយដល់ពេលគ្រប់ថ្ងៃដូចថាសត្រូវខាងក្រៅហ្នឹងក៏ចាំយូរក៏មិនកើតគឺអស់ស្បៀងដូចគ្នាឆ្ងាយដូចគ្នាក៏សម្រុកវាយឡើងទៅស្ងាត់ឈឹងអត់មានអីផងចេញអស់ហើយឥឡូវពពុរិស័ទដែលដោះស្រាយបញ្ហាយើងសួរថាស្អីផ្លូវលោកស្អីផ្លូវធម៌វាអត់មានចែកផ្លូវលោកផ្លូវធម៌អីទេព្រះអង្គឲ្យចម្រើនបញ្ញាឲ្យមើលបញ្ហាថាត្រូវដោះស្រាយយ៉ាងម៉េចបើវៃឃើញតែឈ្នះវៃទៅទៅបើវៃឃើញតែមិនឈ្នះវៃទៅអីគេដូចសួរថាគួរតអត់អេបើតឈ្នះតទៅអីចាំបើដឹងថាតអត់ឈ្នះតទៅអីអាហ្នឹងកន្លែងហ្នឹងអត់មានពីណាបរៀនយើងទេគាត់ថាគុណលឹះដែលឲ្យយើងគិតមើលលទ្ធផលសំតាមហេតុដែលយើងធ្វើអត់យើងមានផោះតាងយើងមានកម្លាំងយើងប៉ុណ្ណាស្គាល់ខ្លួនឯងស្គាល់គេហ្នឹងហើយមិនឲ្យយើងឯងអ្នកធัวកុំតណាតដាច់ខាន់តៃមិនអញ្ចឹងទេប៉ុន្តែតទៅជាមួយនឹងបញ្ញាយល់ទេហ្នឹងហើយអាត្មាឲ្យទៅលើផ្លូវលោកផ្លូវធัวហ្នឹងដូចយ៉ាប់ហ្មងហើយមិនផ្លូវលោកគិតថាកាប់សម្លាប់កុំគិតអីសោះហ្មងហើយមិនវាអត់មានផ្លូវលោកផ្លូវធម៌អីទេខ្មែរយើងអ្នកចែកឯងប្រពុតអត់ដែរចែករឿងផ្លូវលោកផ្លូវធម៌អីទេមានតែផ្លូវអាក្រក់ហើយនិងផ្លូវល្អតែប៉ុណ្ណឹងនៅកុសលនិងអកុសលតាខុសខុសឯតាត្រូវត្រូវហ៎អត់មានណាផ្លូវលោកណាផ្លូវធម៌ទេអត់មានដល់យើងចែកអញ្ចឹងមានអីចោលធម៌អស់លីងសាហាវពេញប្រទេសហ្នឹងឃើញទេយល់ទេយល់ទេ